ពូជស្រូវចំបៃសចិត្តសັບជាប្រភេទស្រូវស្រាលក្រអូបនិងដាំបានគ្រប់រដូវកាលពូជនេះត្រូវបានអ្នកជំនាញនៅវិទ្យាស្ថានស្រាវជ្រាវនិងអភិវឌ្ឍកសិកម្មកម្ពុជាកាឌីអភិវឌ្ឍឡើងនៅក្នុងឆ្នាំ2013តាមរយៈការបង្កាត់ពូជស្រូវផ្ការំដួលជាប្រភេទពូជស្រូវកណ្ដាលប្រកាន់រដូវដែលមានគុណភាពអង្ករល្អប្រណិតជាមួយនឹងស្រឡាយស្រូវ CNI 96.4 ជាស្រឡាយស្រូវស្រាលមិនប្រកាន់រដូវហើយមានដងដើមល្អបន្ទាប់ពីបង្កាត់ពូជស្រូវចំបៃសចិត្តសັບបានដោយជោគជ័យវិទ្យាស្ថានស្រាវជ្រាវនិងអភិវឌ្ឍកសិកម្មកម្ពុជានៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានចែកចាយពូជស្រូវនេះនៅតាមមន្ទីរកសិកម្មនិងសហគមន៍កសិករយកទៅប្រើប្រាស់ ឬដាក់ដាំនៅទូទាំងប្រទេសកាលពីចុងឆ្នាំ2022ក្រោយមកនៅក្នុងអំឡុងខែតុលាឆ្នាំ2023នេះវិទ្យាស្ថានស្រាវជ្រាវនិងអភិវឌ្ឍកសិកម្មកម្ពុជាកាឌីតាមរយៈមន្ត្រីនៅការិយាល័យរុក្ខជម្រើសវិទ្យាបានដាំពូជស្រូវចំបៃស70នៅក្នុងវិទ្យាស្ថានសង្កាត់ប្រទេសឡាង ខណ្ឌដង្កោរាជធានីភ្នំពេញក្នុងគោលបំណងលើកស្ទួយកម្រិតជីវភាពរបស់ប្រជាកសិករកម្ពុជាតាមរយៈការអភិវឌ្ឍបច្ចេកវិទ្យាសមស្របដើម្បីបង្កើតផលិតភាពកសិកម្មក្រោមទស្សនៈទានបច្ចេកវិទ្យាដើម្បីវិបុលភាពសង្គមតាមផែនការវិទ្យាស្ថានស្រាវជ្រាវនិងអភិវឌ្ឍកសិកម្មកម្ពុជា ក្រុងប្រមូលផលឲ្យបានប្រហែល600តោនក្នុងឆ្នាំ2024ដើម្បីយកទៅចែកចាយបន្តនៅតាមមន្ទីរកសិកម្មនិងសហគមន៍កសិករនៅទូទាំងប្រទេសរួមទាំងក្រុមហ៊ុនឯកជនមួយចំនួនដែលចង់បានពូជនេះយកទៅប្រើប្រាស់ឬយកទៅបន្សុទ្ធពូជដោយខ្លួនឯងមិនចាំបាច់ចំណាយលុយទិញពូជស្រូវនេះប្រចាំឆ្នាំទៀតឡើយ លោកគង់វិណែតអនុប្រធានការិយាល័យរុក្ខជម្រើសវិទ្យានិងជាអ្នកដាំស្រូវចំបៃស70នៅវិទ្យាស្ថានកាឌីមានប្រសាសន៍ថាពូជស្រូវចំបៃស70នេះប្រជាកសិករអាចយកទៅដាំបានគ្រប់រដូវកាលរួមមាននៅដើមរដូវវស្សាក្នុងរដូវវស្សាចុងរដូវវស្សានិងលក្ខខណ្ឌប្រាំងស្រោចស្រពជាដើមលោកគង់វិណែតបញ្ជាក់ទៀតថា ការប្រើប្រាស់ពូជស្រូវចំបៃស70លើដីស្រែដែលរៀបចំឲ្យមានស្ថានភាពល្អដោយរាប់ចាប់ពីថ្ងៃសាបឬព្រោះដោយដៃត្រូវប្រើពូជចំនួន 50 ទៅ 60 គីឡូក្រាម ហើយប្រហែលជា 93 ទៅ 95 ថ្ងៃដែលអាចប្រមូលផលមកវិញជាមធ្យមចំនួន 4.3 តោនក្នុងមួយហិកតាដែលធ្វើឲ្យចំណេញពេលវេលានិងថវិកាគុណសម្បត្តិច្រើនជាងពូជរបស់កសិករជាពិសេសទៅទៅនឹង អាយុកាលតែម្ដងអាយុកាលរបស់ពូជចំបៃស70នេះដូចយើងដឹងអញ្ចឹងគឺមានអាយុកាលចន្លោះពីកៅសិបបើយើងស្ទូងកៅសិបថ្ងៃបើយើងបើយើងព្រោះកៅសិបថ្ងៃសំទោសបើយើងស្ទូងអាយុអាចដល់កៅសិបថ្ងៃទៅពេលដែលយើងឃើញថាវាពូជមានស្រូវស្រាលហើយគុណភាពល្អដល់ដោយតែយើងចង់បានយើងរៀបចំជាឯកសាររៀបចំជាទិន្នន័យតាំងពីដើមរហូតដល់ចប់ជាប្រវត្តិមួយកសាងជាឯកសារដើម្បីដាក់ឲ្យគណៈកម្មការវិតម្លៃនិងចេញពូជឲ្យគាត់ពិចារណា ដើម្បីធ្វើការចិញ្ចឹមពូជឲ្យកសិករប្រើប្រាស់ស្រូវជ្រាវរកឃើញដោយខ្មែរយើងពិតចំណែកលោកជាវុធាជាអនុប្រធានទទួលបន្ទុករួមនៃការិយាល័យគ្រប់គ្រងស្ថានីយ៍មានប្រសាសន៍ថាពូជស្រូវចំបៃស70ជាប្រភេទពូជស្រូវដែលមានអាយុកាលដាំដុះខ្លីនិងប្រមូលផលចន្លោះពី 93 ទៅ 75 ថ្ងៃតែប៉ុណ្ណោះខណៈពូជស្រូវនេះកំពុងមានការចាប់អារម្មណ៍ច្រើនពីក្រុមឯកជនដែលមានបំណងកម្មង់យកពូជនេះផ្ដាច់មុខ ខណៈវិទ្យាស្ថានកាឌីបដិសេធដោយសារកាឌីត្រូវរក្សាទុកពូជនេះសម្រាប់ចែកចាយបន្តដល់អ្នកនិយមប្រើប្រាស់ទូទាំងប្រទេសដោយមិនប្រកាន់និន្នាការនោះឡើយលោកជាវុធាបញ្ជាក់ទៀតថាពូជស្រូវចំបៃស70មានគុណសម្បត្តិច្រើនគឺការដាំដុះមិនប្រកាន់រដូវព្រមទាំងធន់នឹងការប្រែប្រួលអាកាសធាតុទឹកជំនន់និងគ្រោះរាំងស្ងួតជាដើមបន្ថែមពីនេះលោកជាវុធា ក៏បានអំពាវនាវទៅប្រជាកសិករដែលប្រមូលផលពូជស្រូវចំបៃស70ទាំងអស់ត្រូវចេះរក្សាទុកពូជស្រូវឲ្យបានត្រឹមត្រូវទើបប្រើប្រាស់បានយូរអង្វែងអាចយកវាទៅហាក់ទៅរួយសម្អាតបន្ទាប់ពីរួយសម្អាតហើយយើងវេចខ្ចប់បាទអញ្ចឹងវេចខ្ចប់នៅទីនេះគឺយើងច្រកបេ 40 គីឡូមាន 3 20 គីឡូមានបាទ
hay chỉ tu tới cứ dùng prà xài sập hay bây giờ cái tế đại muối tiết về đại dùng cho cứ dùng đặt thòng plastic nước hàng khnồng đầm ấy cà pía cùng ao miên cho nước khnồng nắng cứ cà pía cùng ao miên sạt ớt tụ bây chỉ miên sạt ớt nước khnồng nắng có dùng chọp tới bật về chết tới gọn miên cho đoạn hám nước khnồng nắng tụ bây vì miên có vì ngọt đại rồi có vì miên pong nước khnồng nắng có vì nhọ hái có vì ngọt nước khnồng nắng đại gọt bằng phai bằng dường hay bờ sân thì dùng ớt chọp chân tế cá sạt ở châu với một ấy tới với châu tới vì bằng plan có bụi bỏ gì lục lao bồn ná protein vi chiết than sợi chỉ riêu nặng áp huyết cả sợi cam campuchia cà rí miền prasa thả đam bấy đam pui sợi chấm bay so chặt sắp ao tự ban tận nắp hòn ó lục tra tai prasia cả sợi có che riệp chấm đầy sợi ở ban riệp sma ó rẽ xa sân túng đa sáp rực prú nâng pra tắc ở bàn cục cron trầm trớ tam stong đà lục lao bồn ná bần tò thá krau vi chiết than sợi chỉ riêu nặng áp huyết cả sợi cam campuchia cà rí ប្រមូលផលពូជស្រូវដែលផលិតបាននៅចុងឆ្នាំនេះនឹងយកទៅចែកចាយបន្តដល់ប្រជាសហគមន៍កសិករនិងមន្ទីរកសិកម្មនៅតាមបណ្ដាខេត្តទូទាំងប្រទេសរួមទាំងម្ចាស់ក្រុមហ៊ុនឯកជននិងចាត់មន្ត្រីបច្ចេកទេសបង្រៀនពីវិធីដាំនិងថែទាំដើម្បីឲ្យអ្នកប្រើប្រាស់ពូជស្រូវនេះអាចទទួលបាននៅទិន្នផលកាន់តែច្រើនដើម្បីប្រកួតប្រជែងនៅលើទីផ្សារជាតិនិងអន្តរជាតិពូជស្រូវចំបៃសចិត្តសិបនេះយើងទើបតែបានបញ្ចេញឲ្យកសិករ លោកប្រើប្រាស់នៅឆ្នាំ2022នេះហើយបច្ចុប្បន្ននេះយើងទើបតែផលិតនៅប្រភេទពូជសត្វគ្រឹះដើម្បីយើងបញ្ចេញឲ្យអ្នកពាក់ព័ន្ធជាពិសេសតាមមន្ទីរកសិកម្មនិងសហគមន៍កសិករព្រមទាំងវិស័យឯកជនផ្សេងៗដើម្បីយកទៅធ្វើការផលិតនិងចែកចាយដល់កសិករធ្វើការដាំដុះបន្ថែមទៀតមកដល់ហើយសង្គមគួររំលឹកថាពូជស្រីចំបៃសចិត្តសិបត្រូវបានប្រសិទ្ធនាមដោយសម្ដេចហ៊ុនសែនកាលពីចុងឆ្នាំ2021ក្នុងនៃអបអរសាទរខួប70ឆ្នាំនៃទំនា